មន្ទីរសាធារណៈការនិងដឹកជញ្ជូនខេត្តព្រះសីហនុប្រកាសផ្អាកចរាចរណ៍ជាបណ្ដោះអាសន្ននៅផ្លូវជាតិលេខ4ការផ្អាកចរាចរណ៍ជាបណ្ដោះអាសន្ននៅផ្លូវជាតិលេខ4មន្ទីរសាធារណៈការនិងដឹកជញ្ជូនខេត្តព្រះសីហនុបានប្រកាសជូនដំណឹងដល់អាយដាមលោកជំទាវលោកអុកញ៉ាលោកលោកស្រីសាធារណជននិងបងប្អូនប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ផ្លូវជាតិលេខ4ទាំងអស់សូមមេត្តាជ្រាបថាស្ថានភាពផ្លូវជាតិលេខ4ដល់រយៈពេល2ទៅ3ថ្ងៃកន្លងមកនេះដោយសារតែមានភ្លៀងធ្លាក់ច្រើនជាបន្តបន្ទាប់បានធ្វើឲ្យមានការជន់លិចផ្លូវជាតិលេខ4នៅត្រង់ស្ពានស្ទឹងសំរោងចន្លោះគីឡូម៉ែត្រលេខ115ដល់គីឡូម៉ែត្រលេខ116និងត្រង់ស្ដង់លោតថ្នល់អេបឥឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកំសាន្តយ៉ាងសម្បូរបែបនៅត្រង់ស្ពានស្ទឹងសំរោងចន្លោះគីឡូម៉ែត្រលេខ115ដល់គីឡូម៉ែត្រលេខ116និងត្រង់ស្ពានអូកគីចន្លោះគីឡូម៉ែត្រលេខ106ដល់គីឡូម៉ែត្រលេខ108ដូចនេះមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តព្រះសីហនុសូមធ្វើការផ្អាកជាបណ្ដោះអាសន្នចាប់ពីថ្ងៃជូនដំណឹងនេះតទៅរហូតដល់មានការជូនដំណឹងសារជាថ្មីដើម្បីធានាដល់សុវត្ថិភាពក្នុងការធ្វើដំណើរសូមឯកឧត្តមលោកជំទាវលោកអញ្ញាលោកលោកស្រីសាធារណជននិងបងប្អូនប្រជាពលរដ្ឋអស់សម្រាប់ផ្លូវវាងជាបណ្ដោះអាសន្នឬអាចប្រើប្រាស់ផ្លូវលបឿនលឿនក៏បានអាស្រ័យហេតុនេះសូមឯកឧត្តមលោកជំទាវលោកអង្ញាលោកលោកស្រីសាធារណជននិងបងប្អូនប្រជាពលរដ្ឋទាំងអស់ជ្រាបជាព័ត៌មានមេត្តាយោគយល់អធ្យាស្រ័យក្នុងការធ្វើដំណើរទៅមកផងដែរ